ông nhầm rẻ bộ cọp ôi chôn chọp chào tăng pi nhạc cao chô mà đại xa lụng nôn chiêm miền vầy chá hay miền bánh hà tộc hiếp đây còn bần ai cao chô đồng bây sát đập nơi sạc đầy dùm rạch trong cõi nơi sạc đầy dùm rạch lưu sạc rộng ni đồng bảo ông nhầm rẻ tập bốn ông nhầm rẻ dùl chí rô prôm nâng ảnh nhà đại quốc ông quỳ sát đập nơi phần này sạc đầy dùm rạch ông pi tục trong cõi ni អន្តរឡោមតាមបទបញ្ញត្តិមេត្រា 5 មេត្រា 25 នៃច្បាប់ស្តីពីការបង្កើតអបតកអង្គចម្រាស់សាលាដំបងរកឃើញថាជនជាប់ចោតនួនជាមានពិរុទ្ធពីបទអុក្រិតកម្មប្រឆាំងនឹងមនុស្សជាតិដែលក្នុងនោះមានការសម្លាប់រង្គាលរួមទាំងការធ្វើមនុស្សឃាតការធ្វើទុកបុកម្នេញដោយមូលហេតុនយោបាយនិងអំពើអមនុស្សធម៌ផ្សេងៗទៀតរួមមានការជម្លៀសដោយបង្ខំ ការធ្វើឲ្យបាត់ខ្លួនដោយបង្ខំនិងការធ្វើឲ្យប៉ះពាល់ដល់សេចក្តីថ្លៃថ្នូររបស់មនុស្សដែលត្រូវបានប្រព្រឹត្តឡើងនៅលើទឹកដីប្រទេសកម្ពុជាចន្លោះពីថ្ងៃទី17ខែមេសាឆ្នាំ1979ដល់ខែធ្នូឆ្នាំ1976ចិត្តធិបំពេលអន្តរឡោមតាមបទបញ្ញត្តិមាត្រា 5មាត្រា 25 និងមាត្រា 36នៃច្បាប់ស្តីពីការបង្កើតអបតកអង្គជំរះតឡាដំបងរកឃើញថា ជនជាប់ចោតខៀវសំផនមានពិរុទ្ធពីបទអុក្រិតកម្មប្រឆាំងនឹងមនុស្សជាតិដែលក្នុងនោះមានការសម្លាប់រង្គាលរួមទាំងការធ្វើនុកឃាតការធ្វើទុកបុកម្នេញដោយមូលហេតុនយោបាយនិងអំពើអមនុស្សធម៌ផ្សេងៗទៀតរួមមានការជម្លៀសដោយបង្ខំការធ្វើឲ្យបាត់ខ្លួនដោយបង្ខំនិងការធ្វើឲ្យប៉ះពាល់ដល់សេចក្តីថ្លៃថ្នូររបស់មនុស្សដែលត្រូវបានប្រព្រឹត្តឡើងនៅលើទឹកដីប្រទេសកម្ពុជា ចន្លោះពីថ្ងៃទី17ខែមេសាឆ្នាំ1979ដល់ខែធ្នូឆ្នាំ1976ចិត្តធិបំពេលអង្គជំរះបានពិចារណាទៅលើភាពធ្ងន់ធ្ងរនៃបទអុក្រិតដែលជនជាប់ចោតត្រូវបានរកឃើញមានពិរុទ្ធរួមទាំងស្ថានទម្ងន់ទោសនិងស្ថានសម្រាប់ទោសពាក់ព័ន្ធនានានិងសក្ខីកម្មរបស់សាក្សីពាក់ព័ន្ធនឹងអតិចរិតរបស់ខៀវសំផន នៅក្នុងសេចក្តីសម្រេចអំពីការផ្តន្ទាទោសអង្គជំរះក៏បានពិចារណាផងដែរទៅលើការផ្តន្ទាទោសរបស់អង្គជំរះតុលាការកំពូលនៅក្នុងសំណុំរឿងស៊ុន01និងយុទ្ធសាស្ត្រនានាពីតុលាការព្រហ្មទណ្ឌអន្តរជាតិផ្សេងៗទៀតដែលនៅក្នុងសារក្រមរបស់តុលាការនោះបានធ្វើការវាយតម្លៃផងដែរទៅលើការពិចារណាផ្សេងៗក្នុងការសម្រេចអំពីការផ្តន្ទាទោសពាក់ព័ន្ធ នឹងអកតកម្មដែលមានទ្រង់ទ្រាយធំអង្គជំរះសម្រេចផ្ដន់ទាទោសជនជាប់ចោតនួនជាដាក់ពន្ធនាគារអស់មួយជីវិតអង្គជំរះសម្រេចផ្ដន់ទាទោសជនជាប់ចោតខៀវសំផនដាក់ពន្ធនាគារអស់មួយជីវិតអង្គជំរះប្រកាសថាជនជាប់ចោតនួនជាត្រូវបាននាំមកឃុំខ្លួន នៅមុនពេលចំនួនជំរះលើអង្គសក្តីនៅថ្ងៃទី15ខែកញ្ញាឆ្នាំ2007និងខៀវសំផនត្រូវបាននាំមកឃុំខ្លួននៅមុនពេលជំរះលើអង្គសក្តីនៅថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2007ជនជាប់ចោតទាំងពីរនាក់ស្ថិតនៅក្នុងមន្ទីរឃុំឃាំងរហូតដល់ថ្ងៃទី7ខែសីហាឆ្នាំ2014ដែលជាថ្ងៃប្រកាសសាលក្រមនិងការសម្រេចផ្តន្ទាទោសនេះសាលក្រមនេះប្រកាសជាសាធារណៈ នៅក្នុងសារសម្ណាការធំនៃអបតកនៅថ្ងៃទី7ខែសីហាឆ្នាំ2014នឹងបើកផ្លូវប្តឹងឲ្យបើកផ្លូវឲ្យភាគីប្តឹងសារទុកដោយអនុលោមតាមវិធានផ្ទៃក្នុងដោយសារស្ថានភាពធ្ងន់ធ្ងរនៃបទអុក្រិតដែលពួកគាត់ត្រូវបានប្រន្ទាទោសអង្គជំរះរក្សាទុកពិរុទ្ធជននួនជានិងខៀវសំផននៅក្នុងបន្ទាយឃុំឃាំងអបតកហូតដល់សារក្រមនេះចូលជាស្ថាពរ លើកលែងតែមានការបង្គាប់ផ្សេងពីនេះរបស់អង្គជំរះតុលាការកំពូលអង្គជំនុំជំរះប្រកាសផ្អាកសមនការត្រឹមនេះអនុរិយមន្ត្រីឃុំឃាំងនាំខ្លួនពិរុទ្ធជននួនជានិងខៀវសំផនទៅកាន់មន្ត្រីឃុំឃាំងនៃអបតកវិញ្ចោះ